បងប្អូនដែលបងប្អូនមកថ្ងៃនេះខ្ញុំជឿជាក់ថាបងប្អូនទទួលការដាក់ពីព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទម្នាក់មានអាឡាមនៅក្នុងខ្លួនបងប្អូនមែនទេបងប្អូនបើខ្ញុំដឹងថានេះជាចំណែកថាអាឡាមរបស់ផងខ្ញុំនៅក្នុងជីវិតយើងដែលជាអ្នកគ្រីស្ទានតែងតែមានអាឡាមពេលខ្លះយើងនៅក្នុង family church យើងគឺតែលក្ខណៈដែលខ្ញុំបម្រើព្រះលក្ខណៈដែលយើងធ្វើជាអ្នកកងវិលអ្នកដឹកនាំនៅទីនេះខ្ញុំអត់មានចិត្តបង្ខំអ្នកណាម្នាក់ទេបងប្អូនយើងនៅការបង្ខំអត់បានការទេបងប្អូនក៏តែការដាក់ទឿនជាការបានការទៅវិញចំណែកការបង្រៀនរបស់ផងខ្ញុំគឺជាការបង្រៀនដើម្បីឲ្យបងប្អូនបានមានអាឡាមនៅក្នុងជីវិតបងប្អូនមែនទេបងប្អូនអាឡាមសម្រាប់អ្វីគឺអាឡាមសម្រាប់ដាក់រំលឹកបងប្អូនជារៀងរាល់ថ្ងៃមែនទេបងប្អូននៅពេលថ្ងៃអាទិត្យបងប្អូននិងបងប្អូនមានអាឡាមមួយដាក់បងប្អូនទេបងប្អូនគ្រប់ទាំងសាច់ឈាមអត់ចង់ចូលចំពោះព្រះទេបងប្អូនក៏ប៉ុន្តែនៅពេលថ្ងៃអាទិត្យមកដល់ស្រាប់តែអាឡាមលោកគឺជាអាឡាមរបស់ផងប្រងចិត្តថាដល់ពេលមកថ្វាយបង្គំអញហើយកូនហ្នឹងពេលខ្លះយើងអត់ចង់ឲ្យមាននរណាដាក់ទួនយើងទេក៏ប្រែអាឡាមបងប្អូនអាឡាមរបស់ផងប្រងចិត្តនៅក្នុងជីវិតយើងនោះឯងបងប្អូនពេលខ្លះយើងនិយាយពីនោះច្រើនពេកទៅបងប្អូននិយាយពីគេច្រើនពេកទៅអាឡាមលោកអូអាឡាមប្រាប់ហើយអត់ឲ្យនិយាយពីគេច្រើនពេកទេអេមែនយកខ្ញុំនិយាយឯងបងប្អូនពេលខ្លះនៅក្នុងជីវិតរបស់ផងយើងជារៀងរាល់ថ្ងៃមែនទេពេលខ្លះអាឡាមរោប្រាប់យើងដាក់ទឿនយើងតម្រូវយើងថាយើងបិទអាឡាមចោលហើយយើងអត់រំលយទាំងអស់មែនទេបងប្អូនពេលខ្ញុំចង់គេថែមទៀតល្ងុយថែមទៀតថ្ងៃនេះខ្ជិលណាស់អត់ដល់លើឈើទេអាឡាមយើងបដិសេធអាឡាមរបស់ផងប្រហែលចាក៏ប្រែអរគុណដល់បងប្អូនដែលបានចូលមកដល់ថ្ងៃនេះបងប្អូនបានស្ដាប់អាឡាមរបស់ផងព្រះអង្គម្ចាស់នៅក្នុងជីវិតបងប្អូនបានรู้ថាឯងត្រូវតែថ្វាយបង្គំព្រះឯងត្រូវតែអធិដ្ឋានឯងត្រូវតែសរសើរដល់តាមព្រះឯងត្រូវតែដល់ពេលមកទទួលព្រះពរដល់ឯងព្រះពរពីអញដែលបានចាក់មកដល់ឯងពេលឆ្នាំមកដែរគេអាឡាមប្រងចាក់ឲ្យយើងដេកទេប្រងចាក់ឲ្យភ្ញាក់ហើយមែនជីវិតយើងដែលជាអ្នកគ្រីស្ទានយើងត្រូវតែភ្ញាក់ឡើងផងដែរដូចជាការមួយខ្ញុំគំឡាយចិត្តបងប្អូនប្រងចាក់ក្នុងជីវិតយើងម្នាក់ប្រងចាក់ឲ្យមានអាឡាមយើងផ្ទាល់ម្នាក់មានអាឡាមយើងខ្លួនបងប្អូនហើយបងប្អូនដឹងខ្លួនឯងពេលខ្លះប្រងចាក់ដាក់ជឿនឲ្យធ្វើនេះយើងអត់ធ្វើទេអាឡាមបាត់បង់អាឡាមបាត់ដឹងមកយើងអាឡាមបានរោក៏តែយើងបដិសេធការរោរបស់អាឡាមព្រះចំណុចខ្ញុំកំណត់ចិត្តបងប្អូននៅពេលនេះខ្ញុំមានអាឡាមរបស់ផងខ្ញុំពេលខ្ញុំធ្វើខុសអាឡាមព្រះរោដើម្បីដាក់ជឿនចិត្តខ្ញុំឲ្យបានចូលចំពោះព្រះបងប្អូនមានអាឡាមរបស់ផងប្អូនតែប្រងចាក់ប្រទានអាឡាមក្នុងជីវិតយើងមានអាឡាមម្នាក់នៅពេលអាឡាមរោយើងត្រូវតែដឹងខ្លួនថានេះជាសម្ដីរបស់អង្គព្រះម្ចាស់នៅពេលយើងមានអាឡាមរៀងខ្លួនប្រងយើងមានអាឡាមដាក់យើងឲ្យបានចូលចំពោះត្រង់ផ្ទាល់បងប្អូនមែនទេបងប្អូនហើយបញ្ហាដែលមនុស្សមានជាបញ្ហាដែលគ្រោះថ្នាក់ដល់ជីវិតពេលលឺអាឡាមមនុស្សរត់ចេញមែនទេបងប្អូនហើយការមួយទៀតពេលលឺអាឡាមរបស់ផងព្រះមនុស្សរត់ចំព្រះជានឹងរត់ចូលទៅឯព្រះម្ចាស់ក៏តែអរគុណដែលបងប្អូនបានរត់ចូលមកឯព្រះមែនទេដល់តែលឺសំឡេងព្រះដាក់ជឿនយើងតាកូនអើយដល់មកឲ្យមួយកន្លះស្លៀកពាក់មកកូនអើយរៀបចំឲ្យចូលមកថ្វាយបង្គំអញអរគុណដល់ព្រះសម្រាប់បងប្អូននៅពេលឆ្នាំនេះដែលព្រះមកជួយការចិត្តបងប្អូនយកការចូលទៅព្រះទោះbằng rốt con buôn đi bia bằng rớt con chè bia con người đang từ từ bia dương chỉ mà đúng pro mà chặt chỉ bia dương tất cả ông nát để chơi ra này mà bị trộn mình nô rớt mình nô bay sai mình nô rốt trao mình nô rốt chết đi bia tất cả ông nát để đã bị tiên chân chỉ vẫn mà đúng ngày ở bàn rốt trâu chỉ buộc bia dương tất cả bia tôi sẽ không hầu rớt từ từ biaให้การมันประหยัดไปยืงจังรถเช็คกินเพียยืงรถทอดได้บางคนให้ประหยัดไปยืงจังเรือคืออัศนีบางคนไม่ได้บางคนจังรถจังเรือเอาบางวิ่งครัวอัศนีเพียบางคนให้การมันกำลังนะมีแต่ยื
យើងចូលជាមួយព្រះជាការល្អជាជឿមកផងមែនទេបងប្អូនហើយការមិនប្រញាប់កំណត់ប្រការជា131គឺខ7ទៅ12ហ្នឹងណាបាននេះතමයිបងប្អូនលក្ខណៈទាំង3ហ្នឹងណាកុំរត់បើរត់មិនរួចទេបើរើមិនឈ្នះទេហើយដូច្នេះកុំឲ្យយើងរឿងទៅនឹងព្រះលក្ខណៈទី1ដែលខ្ញុំជួយបងប្អូនពីការដែលយើងត្រូវចូលពួកព្រះលក្ខណៈទី1ចូលទៅឯព្រះមិនមែនចូលទៅផ្ទាល់ដើម្បីឲ្យបានស្គាល់បើយើងចូលអត់បានផ្ទាល់យើងអត់ស្គាល់សម្ដីព្រះយ៉ាងណាទេបងប្អូនបើយើងអត់ចូលចំពោះព្រះផ្ទាល់ប្រហែលយើងអត់ស្គាល់ថាព្រឹកព្រៀបរបស់បងប្រុសយ៉ាងណាព្រះតីរបស់ផងចាស់អត់ដឹងព្រះតីយ៉ាងណាទេបងប្អូនអត់ដឹងចិត្តអត់ស្គាល់ព្រះយ៉ាងណាទេបងប្អូនមែនទេបងប្អូនបើយើងខ្ញុំរត់ទៅឯមនុស្សរៀនសូត្រពីមនុស្សខ្ញុំឃើញលក្ខណៈកំសោយរបស់មនុស្សធ្វើខុសមនុស្សខ្វះមិនដល់ស្រីណោដូចយ៉ាងរៀនសូត្រពីមនុស្សឡើងឃើញមនុស្សកាន់តែទោះឡើងកាន់តែអាក្រក់ឡើងក៏នៅប្រងជាថាឲ្យយើងរត់ចូលចំពោះព្រះឲ្យបានស្គាល់ធ្វើឲ្យយើងស្គាល់ព្រះមិនមែនរត់ចូលចំពោះព្រះរៀនសូត្រពីព្រះកាន់តែល្អឡើងនៅក្នុងជីវិតរបស់យើងហើយនៅពេលយើងរត់ចូលចំពោះព្រះផ្ទាល់ការមុតប្រងយើងត្រូវដឹងថាខ្ញុំបានបង្រៀននៅពេលដែលយើងជួបគ្នា3វិហារមែនបងប្អូនទី1ព្រះអត់ផ្ទុកយើងទេព្រះអត់ផ្ទុកប្រងយើងតែងតែបើកផ្លូវបើកច្រកឲ្យយើងចេញមែនបងប្អូនប្រងយ៉ាងអត់និយាយផ្ទុកយើងទេបងប្អូននេះដូចជាពាក្យសម្ដីផ្ទុកផងដែរបងប្អូនពាក្យសម្ដីផ្ទុកគឺជាពាក្យសម្ដីមិនឲ្យយើងឬមិនឲ្យយើងរត់រួចបងគឺជាពាក្យសម្ដីអត់មានផ្លូវក៏តែនៅពេលយើងចូលជាមួយព្រះផ្ទាល់ព្រះបើកគ្រប់ទៅផ្លូវឲ្យយើងមួយដែរមែនទេបងជាងឲ្យយើងស្គាល់បាត់ប្រកាសខ្ញុំជាផ្លូវជាស្រីពិតហើយជាជីវិតបើយើងរត់ទៅចំពោះព្រះយើងមានផ្លូវប្រកាសអត់ទប់យើងទេប្រកាសអត់បញ្ជាអត់បំបត្តិសេរីភាពយើងទេបងមែនទេបងប្រកាសតែប្រទានឲ្យផ្លូវហើយបានយើងទៅចំពោះព្រះផ្ទាល់ឲ្យបានស្គាល់មែនទេបងចឹងខ្ញុំឡើងចំណាយចិត្តបងប្អូនយើងអ្នកការចូលផ្ទាល់នេះធ្វើឲ្យយើងស្គាល់ព្រះកាន់តែច្បាស់ឡើងមែនទេបងប្អូនមួយទៀតយើងឡើងប្រងចាក់អត់ដែរផ្ទុកមែនទេបងប្អូនលក្ខណៈទី2ប្រងចាក់អត់ដែរផ្ទុយមែនទេបងប្អូនប្រងចាក់អត់ខ្វាយមិនទុកទៅឲ្យព្រះប្រងចាក់អត់ដែរផ្ទុយទេពីដល់អត់ដែរផ្ទុយប្រងចាក់អត់រុនចេញទេមែនទេបងប្អូនពេលយើងទៅហើយយើងទៅទទួលស្ដេចមែនទេពេលស្ដេចរត់ចូលយើងខំរត់ចូលទេស្ដេចគេទាយើងចេញអត់ឲ្យយើងចូលចិត្តស្ដេចទេក៏មិនប្រងយើងថាឲ្យរត់ចូលផ្ទាល់ប្រងយ៉ាងម៉េចប្រងចាក់អត់ដែររួចយើងចេញទេប្រងចាក់អត់ដែរផ្ទុយយើងទេថាកុំមកអត់ចឹងទេមែនទេបងប្អូនប្រងចាក់ឲ្យវាមកបាត់ព្រះអត់ដែរផ្ទុយទេបងប្អូនហើយខ្ញុំមកខ្ញុំកំណត់ទេបងប្អូនមិនទៅតែបងយើងឃើញតែម៉េចព្រះនៅយើងទ្រង់ល្អមែនទេបងប្អូនហើយការមកយើងព្រះអត់ផ្ទុកព្រះអត់ផ្ទុយហើយលក្ខណៈទី3ព្រះអត់ដែរផ្ទុកអត់យើងទេចាំតែពេលយើងនិយាយពាក្យសម្ដីទៅដល់គ្នាជាមួយទៅមកកុំឲ្យផ្ទាល់គ្នាជាមួយទៅមកពាក្យថាផ្ទាល់ទៅនេះរត់ទៅតាមទាន់គឺជួនកាយទៅមកមែនទេមកព្រះដែលយើងអត់ដែរផ្ទាល់យើងទេនៅពេលដែលយើងចូលជាមួយព្រះការឲ្យយើងខុសចំពោះព្រះលន់ទូចំពោះព្រះព្រះអត់ដែរផ្ទាល់ឲ្យជួនយើងឆាយទៅបងប្អូនហាឡូយ៉ាព្រះឲ្យយើងមានសេរីភាពមែនទេព្រះឲ្យមានសង្ឃឹមព្រះលើកយើងឡើងមែនទេបងប្អូនហើយការមកយើងខ្ញុំកំណត់របស់វិញយើងប្រយ័ត្ននៅពាក្យសម្ដីផ្ទុកណាពាក្យសម្ដីផ្ទាល់មែនទេចាឲ្យពាក្យសម្ដីផ្ទុកត្រូវយើងប្រយ័ត្នមែនទេក្នុងចំណោមអ្នកគ្រីស្ទាននិយាយអីត្រូវតែមានផ្លូវឲ្យគ្នាចេញដកខ្យល់បងប្អូនកុំអត់ផ្ទុកកុំអត់ផ្ទុយកុំអត់ផ្ទុកចឹងសម្រាប់ចិត្តបងប្អូននៅពេលខ្ញុំប្រយ័ត្នយូរហាដល់បបិទខំបីនេះអស់ព្រះបបិតាដ៏សុចរិតអើយលោកពេញមិនស្គាល់ទ្រង់ទេតែទូមគុំស្គាល់ទ្រង់ហើយហើយពួកអ្នកនេះក៏ដឹងថាទ្រង់បានចាត់អូទូមគុំបានមកដែរក៏នឹងសម្ដែងឲ្យគេស្គាល់ទៅទៀតដើម្បីឲ្យស្រីសម្លាញ់ដែលទ្រង់បានប្រទានមកទ្រង់គុំបាននៅក្នុងគេឃើញទេបងមិនតែស្គាល់ទៅទេនៅពេលដែលប្រកាសថាស្គាល់ហើយស្រីសម្លាញ់របស់ទ្រង់បានចុះក្នុងយើងថៃទៀតដូចជាបានយើងណាស្គាល់ទ្រង់ស្រីសម្លាញ់បានចុះមកវិញមកជាមួយមែនទេបងហើយការនោះអាចប្រងជាមានចំណុចប្រងជាខ្លួនណាមែនទេបងជាមកខ្ញុំកំណត់ចិត្តបងប្អូនយើងទៅម៉េចនៅពេលដែលបងប្អូនស្គាល់ចឹងថាពេលណាប្រ
เราจะฆ่านั่งไอ้เอาประมาณนั้นนี่คืออะไรกับเป็นจะฆ่านั่งไอ้น้องปองปอนเอาบานสควอเชียวน้องปองปอนเอาสควอโอเชียวน้องปองปอนเอาสควอมาได้เชียวคือการน้องอะไรเยอะจะไม่ถ้าคือตรงน้องเนื้อเป็นอย่างสควอเปรี้ยซูน้องเยอะตั้งไอ้ประมวลไม่ได้เราปองเราไม่ใช่นั่นไม่ได้จะมันเตอร์ไอ้ประมวลไม่ได้เราปองเราจะเป็นด้วยเนี่ยในสควออันเราจะจับเป็นสังหารครบบางใจสังหารเราจะออกเยอะเราจะกำซานเยอะดอกตกพลุยเราจะเอาเจมอโกเลยให้พระโดงโยจีบทออกแบบหรืออะไรเจ้าให้ข้าวไอ้เราจะตรงนี้มันตรงให้ข้าวที่เราจะได้สลายในตรงมาสลายตรงกงบานเลยขนมเค้กให้ทุกกงก็เลยขนมเค้กได้ว้าวไม่ได้มาไปข้าอย่างการที่นี่เราไปชนะยาสควอตจากนี้ได้มาบอกเดินจมูกนี้ก็แบบสควอตจากนี้ก็นับรองจากตรงนี้มันครบปีมันนุ่มพวกเปรี้ยชีวิตยืนเราอยากมาเยอะกว่าเปรี้ยเดินหนุ่มนี่บอกเราจะกว้างครบเดี๋ยวเราจะเดินตรงชีวิตมาตรงยืนคือน้องเล็กนะแต่เยอะโจ้แต่ไอ้ตรงตัวน้องไอ้มาเนี่ยเราจะไม่เอายืนสควอตเปรี้ยถ้าเราจะไม่บางช่วงเดี๋ยวจะบอกเราจะต้องรวบยืนต้องรวบสนัดบอกก่อนไม่รวบคือมุกโถช่วยสนามมือโขไม่มาบอกให้การมุกเราจะตรงนี้มันจะบางตรงรวบยืนสนัดบอกก่อนไม่ได้บอกก่อนไม่ใครอย่างนั้นสได้สลายเขียวแต่ช่วงนี้เด็กๆที่ยังไม่สวยบอกก่อนบางเขียวมันเย่บางเขียวมันรวบก็เลยบางเขียวมันรวบบางสควอตเขียวจะรวบสนัดบอกก่อนให้เพื่อนข้าเรายืนสนัดไปตั้งแต่ที่มันรู้ประจำยืนบอกก่อนไม่ได้มาบอกโดยได้ใครดังที่มาบอกชมรมโอมันเนี่ยชมัวอาลีเยอะคือถ้าเราแต่รบสนัดชมรมโดยชมโอประกาศมาบอกเขียวเจ้าให้แต่รบสนัดแต่ยามบานหมดที่มาบอกนี่คือจะชาแต่หมูยำหมดที่นั่นเราได้ยินชาแล้วบอกกูเป็นสนัดเป้กำลังชมรมตรงที่มาบอกซึ่งได้สนัดบอกปองจะสนัดเป็นดินเชิงไรมาบอกสนัดก็ได้กรบเสร็จยกย่องเยอะมาบอกสลายเอาออกที่ดวงชัดมาบอกช่วงเคยสลายมาบอกมาได้ช่วงคนละบาทเพิ่มมาหอบแต่ตัวเลยก็เพิ่มออกไปชัดออกยังจงได้จงเชิงที่มาบอกไม่ได้ให้บองโบกระโดดที่ได้มาบอกเมื่อไปได้ยึดกว้างเปลี่ยนสมองนี้เดี๋ยวไปบองโบเวิร์กช่วงเคยบอกให้มันจะเป็นการเก็บสนัดช่วงตายนั้นเยอะที่มุกโกนช่วงบอกได้ไม่ได้มาบอกถ้าเราเป็นงบจงงบเชียงบองเอาเชียงโอนไปครูไว้สักไม่ได้มาบอกให้คำว่าชมมาบอกว่าเป็นการเช็ดสนัดหนึ่งยืงขยมตะวันตะมอกมาบอกที่ว่าการเช็ดสนัดนี่นานๆก็ใบมาที่มาบอกถ้าได้แบบคนได้สลายทีนี้ออสนัดมาบอกการอะไรเรียกไปโชว์กระดาษมาใบยืงเยอะจนเฉยๆมาบอกบางยืงสลายนี้เจ็บออสนัดนี่นานๆก็ใบมาที่มาบอกให้การมองเชื่อผมนะจะมาบอกการอาจจะปลอมจะนั่นเดินชั่วโมงเยอะปลอมจะก้มชั่วโมงเยอะแล้วจะมาปลอมจะทำอะไรดักจุดเรียนเขาจะทำอะไรก็ได้สนายได้โมบิทานสุขีเหมือนนี่มาบอกสนายของไอ้ด่านต้องเป็นจะต้องบอกบานเป็นของอีบอกให้การไอ้เนี่ยเราจะสอบอะไรจำนำเป็นไปกินมวยเยอะเลยนะบ้านจะครบสอบประเทศสอบครูเราพวกนี้แต่ชื่อเราทราบเรากัดต่ำนั่งละออกไปไม่ได้มาบอกแต่สกอร์เราจะเปิดไอ้สกอร์เปลี่ยนประตูอายุเราจะเอาไอ้สตั๊บเปลี่ยนประตูระบบของอายุให้เราไปเอาเราจะไม่ปลอดเที่ยงใส่สอบครูจะตามดำนั่งละออกอะไรบ้างคือยังบอกดำนั่งละออกบางเรื่องไม่ได้บอกดำนั่งละออกบางเรื่องมันเจ็บมีการเที่ยงสนับเมื่อในสกอร์เปลี่ยนมีเล็กนักลายมาบนจมน้ำจะได้เยอะโจตรงตัวดาวไปเอาเงินมาสกอร์ให้เลี้ยงนักในบางสกอร์ที่มัวกันนั้นเป็นเจ็บมีการเที่ยงสนับเลือกเปลี่ยนประตูเก็บเที่ยงสนับเปลี่ยนประตูเนี่ยนั่นสกอร์เปลี่ยนฉบับเนี่ยนั่นสกอร์ทำลายเปลี่ยนประตูฉบับมาก่อนให้การไอ้เนี่ยเราจะเป็นเจ็บมีการเที่ยงสนับตำแหน่งละออกดงดาวมันเจ็บมีเจ็บตรงจังไม่ได้บอก
នៅពេលស្គាល់ប្រចាំគង់ខាងក្នុងបានទទួលព្រះបន្ទូលនឹងឯងដែលដងនៅក្នុងចិត្តរបស់ផងយើងបងប្អូនដូចជាវាផ្លាយជាការបងប្អូនក្នុងចិត្តរបស់ផងយើងហើយការនោះឯងប្រតិបត្តិដំណឹងល្អដូចតាមបញ្ជាក់ពីចិត្តនៃត្រង់ត្រាំដំណឹងល្អតែដល់បញ្ជាក់នេះយកផ្ទាល់ខ្លួនសម្រាប់ឃើញទេបងប្អូនពេលដែលផ្ទាល់ក្រាបបានទឹកហើយនឹងដល់មែនទេបងប្អូនបើខ្ញុំមើលបងគ្នាពីនេះទៅវាអត់ទាន់បានទឹកដល់ទេបើខ្ញុំបានចូលទៅចិត្តគាត់បានប៉ះដៃគាត់បានដាច់គ្នាទៅវិញទៅមកការនោះឯងដែលខ្ញុំជួបបងប្អូនឲ្យមើលព្រះចរិយារបស់ទៅពេលនឹងប៉ះបងប្អូនបានលើកឡើងព្រះគាត់របស់ទ្រង់បានប៉ះគាត់នឹងឯងដាច់ដល់មកយល់ទេបងប្អូននឹងឯងដែលដាច់ដល់បងប្អូនទេវតារបស់ព្រះអង្គម្ចាស់ដាច់ដល់នៅក្នុងជីវិតបងប្អូនទេវតារបស់ព្រះអង្គព្រះយេស៊ូវគ្រីស្ទបានដាច់ដល់ក្នុងជីវិតបងប្អូនពីថាដាច់ដល់នឹងក៏ព្រះគង់ជាមួយទៅផ្ទះវិញក៏ព្រះគង់ជាមួយទៅស្ទួក៏ព្រះចាស់គង់ជាមួយតាមឡានក៏ព្រះចាស់គង់ជាមួយដែរទៅធ្វើការព្រះចាស់គង់ជាមួយអញ្ចឹងហើយត្រូវស្លាប់យកអត់ស្លាប់ទៅសារព្រះអង្គម្ចាស់ Amen thank you Lord ហើយការមួយដែលព្រះអង្គមានព្រះកណាត់ធំទី1 2ដល់ក្បាច់ព្រះទ្រង់បានសម្ដែងឲ្យយើងរកនេះបានឃើញទៅតែចឹងពីដែលយើងចូលផ្ទាល់មកបងមិនដែរទៅមើលខ្លួននេះមកមកមិនដែរទៅមើលខ្លួននេះមកអូដឹងស្អីទៅតែដែរហ្មងដែរ of course បើខ្ញុំកូនច្រើនតែមើលតែស្បកក្រៅទេមកបងខ្ញុំសឹកចូលខាងក្នុងទេបើចិត្តណាចូលខាងក្នុងចាំថាទៅមើលកូនមករឿងឈិនស៊ីងមកបងឈ្មោះពីឈិនស៊ីងមកបងឈ្មោះឈិនស៊ីងមកអត់ជឿការ៉ាតេមកបងចាំថាចេញមកពីរួមវិញការ៉ាតេជាមួយឈ្មោះបាយឈ្មោះបោកសក់ទួតធាក់មកបងនឹងចាំថាខ្ញុំកូននៅពីជួយយើងមើលតែខាងក្រៅមកបងជីកង់ទៅគឺទៅមកខាងក្រៅក៏មិនចាំថាចូលកូនខាងក្នុងហើយនៅមកจะทำมีการទួតมีការធាក់លើកដៃលើកជើងមកបងហើយឯងគូจะทำមើលឃើញកូនទួតវាទួតធាក់ទួតក្នុងហ្នឹងជីស្មៅជីទាំងគូមែនទេបងប្អូនជីទាំងមកទៀតព្រោះមើលកូនឃើញដាច់ដល់នៅពេលមើលឃើញវាបានដាច់ដល់ខ្លាំងពេកវាចូលក្នុងនេះបងប្អូនដល់ពេលចូលចេញមកវាទួតធាក់ការ៉ាតេចេញខាងក្រៅណាឃើញទេបងប្អូនហើយលក្ខណៈយ៉ាងណាគេបានបញ្ជាក់ពីការម៉េចលេតំណែងល្អបានដាច់ដល់ព្រះដាច់ដល់យើងមើលកូនពីដើមដល់ចប់ឃើញសាច់រឿងយ៉ាងណាវាដាច់ដល់ក្នុងនេះវាចេញមកពីកាយវិការដែរមែនមែនទេបងប្អូនហើយការเราបញ្ជាក់ពីការយកផ្ទាល់ខ្លួនសម្រាប់មែនទេមួយការផ្ទៀងស្រាប់មួយចិត្តត្រង់ត្រង់មួយយកផ្ទាល់ខ្លួនហើយដែលពូប្រំចាំថ្ងៃដែលគង់ក្នុងយើងផ្ទាល់ខ្លួនពេលបងប្អូនរស់ព្រះគង់ជាមួយនឹងបងប្អូនផ្ទាល់ខ្លួនពេលបងប្អូនស្លាប់ខាងឯរូបកាយព្រះនឹងគង់ជាមួយបងប្អូនផ្ទាល់ខ្លួនមែនទេបងប្អូនចាំមកខ្ញុំតែចំណាយទេបងប្អូនថាបងប្អូនមានអារម្មណ៍ព្រះឬអត់បើអត់មានដាក់អារម្មណ៍មួយទៅបងប្អូនក្នុងជីវិតយើងអេមែនបងប្អូនសួរគ្នាមើលបងប្អូនបាទតែសួរគ្នាទៅថានេះអ្នកព្រះឬអត់ព្រះឬអត់បើអត់មានអារម្មណ៍ព្រះសុំព្រះមួយដាក់ក្នុងជីវិតបងប្អូនឃើញទេហើយការមកប្រចាំជំនាញគឺសពតែឲ្យយើងមានអារម្មណ៍ដែលដាក់ក្នុងជីវិតយើងរៀងរាល់ថ្ងៃហើយយើងកណ្ដាលទៅទី1 2ដល់សម័យព្រះគ្រូសំដែងឲ្យយើងរាល់គ្នាបានឃើញជាលក្ខណៈផ្ទាល់ទៅផ្ទាល់ក្នុងរោងគាត់ផ្ទាល់យើងបានឃើញផ្ទាល់ចឹងរៀនសិក្សាព្រះបន្ទូលខ្លួនឯងផ្ទាល់ឲ្យដឹងថាព្រះផងល្អចឹងណាហើយការមកប្រំយ៉ាត់ព្រមទាំងក្តីជ្រាលជ្រៅនៃព្រះដែរឃើញទេព្រះបន្ទូលកុំឲ្យសើនឹងព្រះចាក់ជំរឿនក្នុងព្រះបន្ទូលបានកាន់តែយល់ថៃពីបងប្អូនមែនទេបងប្អូនខ្ញុំរៀនត្រឹមតែមកជួបឌីប្លូមនៅស្រុកខ្មែរទេបងប្អូនអត់រៀនជ្រៅជ្រៅកំណត់គឺព្រះផ្ទាល់ដែលបង្ហាត់ជំនាញខ្ញុំផ្ទាល់បងប្អូនហើយនិយាយគឺនិយាយអត់ចេញទេបងប្អូនកំណត់គឺព្រះគេដែលបណ្ដាលយើងខ្ញុំបង្ហាត់ជំនាញយើងខ្ញុំឲ្យក្នុងការធ្វើការបំរើការងារទេនិយាយណាប្រងចាំនេះណាពេលចូលផ្ទាល់នេះយកពីជំរឿនរបស់ផងប្រងចាំមិនទេចាំស្ទុំមើលអត់ចាំសេចក្តីតែប្រងចាំបង្ហាត់គ្នានេះ
យើងគណៈនៅខណាមួយបើគ្មានព្រះវិញ្ញាណយើងមិនអាចស្គាល់ស្ថានយើងនឹងស្ថានព្រះបានទេហើយនេះព្រោះយើងអត់ដែរចូលផ្ទាល់យល់ទេបងប្អូនដូចយើងចូលក្នុងផ្ទាល់លក្ខណៈទី2យើងណាលក្ខណៈយើងណាដល់មិនព្រះយេស៊ូវមានបន្ទូលខ្ញុំជាដល់បញ្ញមិត្តអ្នកណាដែលមកឲ្យខ្ញុំនោះមិនត្រូវស្ដីគ្នាទីឡើយហើយអ្នកណាដែលជឿដល់ខ្ញុំនោះមិនត្រូវស្ដីទីឡើយក៏ទទួលផ្ទាល់ខទទួលបានស្កប់ក៏ទទួលបានស្គាល់យើងខ្ញុំនិយាយមកបងយើងទទួលត្រូវដឹងថារាល់ពេលដែលយើងទទួលផ្ទាល់មែនទេបងប្អូនគឺសម្រាប់ជីវិតយើងផ្ទាល់នៅទីនេះខំបែទទួលឲ្យបានស្កប់ការចលាចលបណ្ឌិតនេះចេញមកមែនទេបងប្អូនជាបានលើកដំបាំងឡើងលើកព្រះថាឡើងនេះអរយើងបានស្កប់មែនទេបងប្អូនស្កប់ក្នុងទ្រង់ហើយអ្នកណាក៏ទទួលឲ្យបានស្គាល់ថាអូប្រំចាំទីសេចសុខសាន្តខ្ញុំស្គាល់ព្រះសេចសុខសាន្តของព្រះចឹងមកតាមទៀតបន្តទៅទៀតយើងថាអានេះយើងចំណុចទី2យើងចូលទៅព្រះផ្ទាល់ដើម្បីទទួលការបាត់បង់ហើយការនិមន្តប្រំចិត្តសពទេឲ្យយើងចូលផ្ទាល់ដើម្បីទទួលការបាត់បង់សូមចង់បានការអស្ចារ្យរៀនចូលខ្លួនឯងផ្ទាល់អេមែនបាត់ជីវិតដែលផ្ទាល់ទទួលការបាត់បង់ในการไล่จะบอกยังคุณนายจะบอกเรื่องวิคุกมีละตื้อทางตื้อทางโจคุณนายตัวดับเบิลปลอมจับปักปอมยืมตัวเอเมนในการยืมโจยังนั่งนึกกูจะการล้อไม่ได้คุณมีมันละตื้อทางแล้วก็พอยืมตื้อทางตัวลงบอลดอกนี่จะเป็นตัวมั่งก็หมายสำคัญมาพอยืมตัวแต่โจอยู่พวกเปรี้ยงเนี่ยโจในมันสกอร์ไม่ได้ให้โจมาในตัวกับปักปอมยืมนำมาก็ปรับไปว่าจองยืมนี่แต่ชี้ไม่ได้มาก่อนเนี่ยចូលទៅព្រះផ្ទាល់សួរនាងឈឺពីបាននឹងដើរខ្មាស់គេធំក្រាត់លាក់ឈៀ12ឆ្នាំអត់ដែលឈៀចំណាយអស់លុយគេបដិសេធហើយអត់ត្រូវការគ្រូពេទ្យក៏បដិសេធក៏តែគ្រូពេទ្យព្រះយេស៊ូវគ្រីស្ទអត់ដែលបដិសេធទេហើយការនោះឯងដែលប្រកបមានណាសន្តិមកឯងចូលទៅព្រះផ្ទាល់ថាផ្លឹងមនុស្សអស់ហើយមិនអាចចូលទៅដល់ផ្លូវណាទៀតដូចយ៉ាងគេថាមនុស្សគេថាដុកទ័រគេថាម៉េចអស់ផ្លូវកាយជីវិតយើងដូចគ្នាពេលខ្លះអស់ផ្លូវកាយឯងបងប្អូនខូចអស់ចិត្តវាអស់ផ្លូវកាយកាយលេងឡើងកម្លាំងចូលទៅឲ្យព្រះគ្រីស្ទព្រះគេកាយវិញហើយការមកប្រកបមានស្ត្រីនោះឯងបានរត់ចូលទៅពុកព្រះផ្ទាល់ទៅឲ្យព្រះផ្ទាល់មែនចូលក្នុងខោមនុស្សគេកាត់មែនទេបងប្អូនពេលដែលយើងជឿព្រះយើងចូលពីមុខព្រះពេលដែលកាត់គេកាត់ខ្មាំងពេលនេះវាចាំបងប្អូនលើកកាត់ការឧបសគ្គផ្សេងដែលបងប្អូនរៀនយើងអត់មកវិជាបានរៀននេះមានការរិះគន់មែនទេបងប្អូនជីវិតយើងអូអ្នកយេស៊ូវវាយើងជឿព្រះហើយបានជឿព្រះយ៉ាងឆ្នេះមានការរិះគន់គេពីមតិរបស់ផងលោកីអ្នកដែលមិនជឿគេរៀបស្ទះដំណើររបស់ផងយើងក៏មិនមានបដិសេធខាងយើងត្រូវតែចូលទៅផ្ទាល់មែនទេបងប្អូនទោះបីគេឈឺប្រំយើងឈឺចូលទៅខ្លួនឯងផ្ទាល់ដល់សាការគឺថាមកឯងយើងថានេះគឺថាបើគ្រាន់តែពាល់នេះបើគ្រាន់តែទទួលការបាក់ពាល់ដូចជាការយើងស្គាល់ប្រំយ៉ាងការយើងស្គាល់ណាចូលខ្លួនឯងផ្ទាល់ហើយស្គាល់ក៏តែជាការល្អក៏តែការអស្ចារ្យក្នុងជីវិតគឺបាក់ពាល់មែនទេបងប្អូនដែលចូលទៅដល់ឯលក្ខណៈមួយទៀតដែលល្អជាងការដែលមិនធ្វើតែស្គាល់គឺចូលទទួលការប៉ះពាល់អញ្ចឹងបានខ្ញុំកម្លាចចិត្តបងប្អូនដែលយើងចូលមកឲ្យព្រះវិហាររបស់ផងប្រងចាស់សម្រាប់ចិត្តយើងដើម្បីទទួលការប៉ះពាល់ពីព្រះចង់អត់បែកវិញ្ញាណយើងទៅឆ្វេងទៅស្ដាំនិយាយពីនេះនោះច្រើនពេកបងប្អូនចូលមកអធិដ្ឋានប្រងចាស់សូមប៉ះពាល់ទៅបង្គំនៅពេលថ្ងៃតាមរយៈព្រះបន្ទូលរបស់ផងប្រងចាស់ឃើញទេចូលដើម្បីទទួលការប៉ះពាល់មួយខ្ញុំរៀនឲ្យបានស្គាល់អូព្រះគម្ពីរថាចេះព្រះគម្ពីរថាចេះក៏ប៉ុន្តែដែលទទួលការប៉ះពាល់យកព្រះគម្ពីរមកផ្ទុកនៅក្នុងដើមចិត្តរបស់ផងយើងនេះប៉ះពាល់មិនតែមើលគម្ពីរមិនជាសាច់រឿងមិនជារឿងកំ ប្លែកមិនជារឿងព្រះយើងផ្សេងមើលហើយជឿពេលដែលជឿ
ប៉ះពាល់មកក្នុងជីវិតเอามาชั่วแต่ว่าเปรี้ยมันตู้เนี่ยยังปัดป้อนให้เอามาชั่วท้ายก็จะการเอาจ้าในโครงชีวิตของมึงเยอะมาก Amen. Thank ไม่ you. ได้เป็นอันยำที่มันตู้ปรำยันมันได้โพมันได้กระหอบส่งไปแต่หมวกเบี้ยตัวหมวกเบี้ยพ่อให้ก้าวไปปรำยันที่มันตู้ก้าวแต่ก้าวเลยปรำยันเปรี้ยมันตู้พอได้เบอร์ตลอดได้ตรงไปบ้านได้เนื้อเป็นตลอดเปรี้ยมันตู้ตลอดทีน่ะการเอาจ้าการละให้ได้ปัดป้อนตามระยะเปรี้ยมันตู้ให้ Amen. Thank you, Lord. ก็เป็นศาสนาทางเอายืมเท้าเปรี้ยเมียนเป็นเอาเมียนเป็นเท้าไม่ได้มาเมียนเป็นเท้าเอายืมเท้าเปรี้ยมันตู้แล้วบอกปรำยันดับไปยืมตัวการปัดป้อนไม่ได้บอกจังจงตัวนั้นจะบอกว่าเดี๋ยวไปเรียนในอย่างนั้นเนี่ยนี่มันโชว์เด็กเนี่ยเอาแต่ตัวการปัดป้อนไปเถอะไอ้การว่าเดี๋ยวเป็นปัดเปรี้ยสร้างแต่เป็นยิสูชีพในคำพระองค์ตรงทางมีประเจษนาจะมีตรงหมดได้เขาไม่ยิงบอกนั่นไม่บอกผมเอาเปรี้ยมันตูดักเปรี้ยมันตูแล้วเขาจะบอกว่านั่นไอ้เปรี้ยเจษนาเราบอกพอเราจะชีพหันชูแล้วเขาจะว่าเราบอกพอมาบอกจำอย่างนี้เป็นไงพูดได้บอกไม่ได้บอกเปรี้ยมันจะเอาอย่างรู้ให้มันจะเอาอย่างรู้ยี่เพราะจะเอารักเยอะเพราะจะเอาอำนาจรักหนึ่งเจษนาเพราะจะเอารู้เพราะจะเอารักให้มันจะร้องบอกจะมีตรงไหนอันเอาไอ้เด็ดเอารีเราบอกเราอยากเชื่อบอกของยืนได้คือเนี่ยบอกคือเชื่ออำนาจเจษนาเราบอกพอเราอยากไว้แต่ใช่บอกเราไปอยู่บ้านตรงอำนาจโมจมวยบอกก่อนยกชมเย่บอกมนุษย์พิจารณาแต่โจได้อยู่บนเปลี่ยนเมื่อแต่เราจะเตะบางก็อดเตะบอกก่อนรีเราถูกกับปากป้อนเป็นบางคนปากป้อนอำนาจบอกขนมจีบบอกโอ้นั่นให้การรับรองยังไม่ด้วยตรงนี้มันตรงนั้นยังทำไมก็ใส่เลยเสด็จจุดเนื้อบอลยังบานสองรูเดียงหายโดยเช็คช่องบัญชีชูบอลนี่คือเชื่อใจกับครัวไม่ได้บอกนี่คือจิตใจจุดเนื้อให้นี่คือจิตใจป้อนเคยเมื่อกี้ชอบมาสกุลแม่นี่มีเล็กนะป้อนทั้งหมดยกช่องเจียบบอกมีเล็กนะป้อนทั้งหมดแล้วบอกเอาปริสุปันตั้งท่ายืนเอาเปียกปีแล้วบอกพร้อมรับจังยืนเอาพร้อมจังตัวทุบรับจังตัวดับเป็นตัวกาปากป้อนให้กาปากป้อนไงตามไปแยกใส่จุ่มเนื้อได้ยืนชื่อได้เราเอาไว้ได้ยืนมาปากป้อนไอ้ใส่สกุลมันหมดเราจะเข้า Amen. เอาจุลปีเล็กนักสองครูมาบอกนั่นไอ้เอาบอกการจุลมาบอกการมาดำนั่งรอการโชว์ชิมอนหาจะถูกการปักก้อนชื่อการออกจากการล้างถูกใส่สองครูมาข้างเราอยู่คำเฉยมาบอกแต่ชื่อมีเล็กนักรู้คือชื่อมีการปักก้อนไว้ได้บางสองครูไอ้การมุกิเดี๋ยวประกอบเราใส่ส้มเนี่ยเราจะเอานี้นะส้มอันนี้มาประกอบเราใส่ส้มจะได้ถึงเนื้อบอลนี้ชูนี่นะเนื้อบางคนปีใส่เป็นเนื้อบอลยังเติมว้าวนี่คือที่สมควรเป็นอำนาจเป็นเจษฎาโชว์โม่เราจะเป็นอำนาจเป็นเจษฎานั้นจับดาวสมานดอกข้างปะบอกดอกข้างอำเภอบางดอกข้างจุ่มมือชื่อสกัดดอกข้างสนิทกับเสาที่เป็นบอลโป่งดอกข้างเอาเนี่ยเอาไปให้มันอ่อนทุกทีบนบางคนนั่งไอได้ยืมปักปุ๊บบางคนได้หมดใจก็บางคนบุคคลได้หมดใจก็กามุด Chuông. กามุดก็จะเนี่ยได้หมดใจขนาดจ้องโดสบู่บางคนแต่เชื่อมโยงโดสบู่นะหมดแต่ตะเกียกับมันจ้องโดสบู่ด้วยนะโดสบู่เม็ดสบู่หนึ่งได้ไงบสบู่หนึ่งได้อดดงก็บางปักตัวได้ปีละดงคือโยมสบู่มาดกชีวิตยืนยืนช่วงเยี่ยมมาบอกดกล้วนดกปลาบางพังยืนนั่งไอ้บังคับสบู่อดปักตัวอันนี้ปักถึงกันอันนี้ใส่สบายได้มาบอกก็ไม่พร้อมจะเอาโยมได้ยังไงเนี่ยพร้อมจะมีนะสบู่ในยืนเมียนยืนมาดกมาตรงชีวิตพังยืนออกบานปักตัวในเพลิงเชื่อปักพังยืนในแบบการออกจากการสะอาดซองการเยี่ยมจริงจะบอกสดในในทางวิญญาณออกมาสะอาดได้คือเนี้ยยังจังยีนะโดยพรีที่สบู่คือจิบสบู่ขาดไอวิญญาณบอกพร้อมหรือไม่ใช่ได้ไหมคือชีพเราจะเอาเปรียบมันตุ้งในในดอกขาดใช่ไหม Amen.
ហើយប្រងជាមានទីណាចំណាំមានទេប្រងជាផតពីការវេទនីមែនទេបងចំណាំទទួលទ្រង់ផ្ទាល់ទទួលការបាក់ពាល់លក្ខណៈចំណាំការជឿព្រះគឺជឿដែលតម្រូវមែនទេបងជឿព្រះគឺជឿព្រះដែលតម្រូវពីតម្រូវប្រងជាតម្រង់យើងឲ្យបានទៅតាមផ្លូវតម្រូវរបស់ផងប្រងជាបានត្រង់ផ្លូវទៅឯនគរឋានសួគ៌ហើយគេលក្ខណៈខចូលទៅព្រះគឺព្រះដែលបើកផ្លូវនៅពេលព្រះអង្គចាត់ទ្រង់តម្រូវយើងឲ្យបានទៅព្រះអង្គចាត់ទ្រង់បើកផ្លូវបន្លាព្រះអង្គចាត់ព្រៃបន្លាចេញតែគោស្អីឲ្យមុតជើងបងប្អូនព្រះអង្គចាត់ព្រៃយ៉ាងណាចេញព្រោះព្រះអង្គជាអ្នកបើកផ្លូវអត់អីរៀងស្ទះបានទេដូចយើងត្រូវទទួលការតម្រូវរបស់ផងព្រះម្ចាស់មែនទេបងប្អូនពេលការដែលយើងធ្វើក្នុងខណៈនេះខុសនឹងខណៈរបស់ផងព្រះម្ចាស់ព្រះម្ចាស់តែបើកផ្លូវទេស្ទះយ៉ាងណាចង់ធ្វើទៅក៏ធ្វើមិនចេញក៏មានរងធ្វើចេញខំរត់ឲ្យតាមផ្លូវហ្នឹងម្ដងហើយម្ដងទៀតអត់ទៅមុខសោះក៏ប្រែតែមានផ្លូវមួយទៀតព្រះអង្គចាស់ព្រោះវាអត់ទៅតាមតម្រូវរបស់ផងព្រះអង្គចាស់មានផ្លូវមួយព្រះអង្គចាស់តម្រូវបើកតាមផ្លូវរបស់ផងយើងដូចផ្ទះចន្ទាយើងខំឲ្យទិដ្ឋានព្រះអង្គចាស់ទុកផ្ទះចន្ទាសម្រាប់ការទិដ្ឋានជាមួយក៏ដែលព្រះអង្គចាស់អត់សុខទេគេនឹងអត់ទុកបានទេក៏ប្រែព្រះអង្គចាស់មានផ្ទះថ្មីឲ្យមួយទៀតAmen. Thank you, Lord. ហើយអាថ្មីហ្នឹងមិនត្រឹមតែ7កន្ទប់ទេហើយបាន4កន្ទប់2ជាន់ទៀត Amen. Let it be. មែនទេបងប្អូន ខ្ញុំបានទៅផង ត្រូវតែជឿគ្នាប្រងចាអ្វីដែលឲ្យថ្មីឲ្យបានគ្រាន់បើជាងមុនអេមែនដូច្នេះបើប្រងចាឲ្យចិនយើងចិនបើប្រងចាឲ្យទៅយើងទៅកុំស្ដាយវាកុំតែប្រងចាឲ្យថ្មីមួយទៀតមែនទេបងបានប្រពន្ធថ្មីនៅឯផ្ទះថ្មី អូខេយើងរកបានកាលមួយទៀតខ្ញុំអត់ចូលអត់ថាអ្នកនេះមានប្រពន្ធថ្មីដូចនេះយើងអត់ទេបងប្អូនតាមព្រះអីមែនតាមព្រះអីមែនដើរតាមព្រះបានលក្ខណៈរបស់ផងប្រងចាដូចជាកាលមួយទៀតនេះណាក៏ជួបផ្ទាល់នឹងព្រះគឺព្រះប្រោសឲ្យមួយតទៅអាមែនវ៉ាវការនោះឯងដែលខ្ញុំស្រឡាញ់បងប្អូនវាមានយ៉ាងលក្ខណៈបងប្អូនបំបងអង្គមើលក្នុងព្រះពីមិនមើលឃើញតែមួយខាងទេមើលឃើញទាំងអស់ហើយបោកសំចូលគ្នាមកឃើញដល់ពេលពិតជ្រៅយើងបានយល់ច្រើនបងប្អូនអេមែនយើងណាកាលមួយទៀតយើងណាជួបព្រះគឺព្រះដែលតម្រូវចូលទៅព្រះគឺព្រះដែលបើកផ្លូវជួបផ្ទាល់នឹងព្រះគឺព្រះប្រោសឲ្យមួយតទៅចូលព្រះផ្ទះទ្រាំត្រីវេទនាបានថយចេញពីជីវិតយើងការទុកគួយងួនទ្រូងយ៉ាងណានោះព្រមជានឹងប្រាប់យើងបានជាបន្ទុកខ្លាំងប៉ុណ្ណាដែរតែយើងមានព្រះហាក់ដូចជាស្រាលមែនទេអានេះជាអត់អីទេមែនទេបងប្អូនមែនទេចាន់នេះធ្លាប់រស់នៅដែលមានធ្លាប់មានកិច្ចការងារធ្វើត្រឹមត្រូវមិនទៅមានការខ្វះខាតអីជាមួយក៏ប្រដៅអត់ការងារធ្វើចំណឹងពឹងចំពោះព្រះអញ្ចឹង